យទូរស័ព្ទទៅកាន់មិត្តភ័ក្តិដែលអត់គិតថ្លៃសម្រាប់ពេលយប់នៅថ្ងៃចុងសប្តាហ៍ជាមួយគម្រោង XG for the expressive generation.